អាជីវកម្មដែលរឹងមាំគឺជាអាជីវកម្មដែលដឹងពីគុណតម្លៃរបស់ខ្លួនតើគោលជំហររបស់អាជីវកម្មរបស់បងប្អូនគឺជាអ្វីតើគុណតម្លៃដែលជាគោលជំហរនៅក្នុងអាជីវកម្មរបស់បងប្អូនស្ថិតនៅកន្លែងណាក្នុងនាមបងប្អូនជាម្ចាស់អាជីវកម្មឬក៏ជាម្ចាស់ផលិតផលឬក៏សេវាកម្មអ្វីមួយតើបងប្អូនដឹងដែរឬទេថាតើគុណតម្លៃនៅក្នុងអាជីវកម្មរបស់បងប្អូនគឺនៅកន្លែងណាតើគុណតម្លៃនៅក្នុងសេវាកម្មតើគុណតម្លៃនៅក្នុងផលិតផលគុណតម្លៃនៅក្នុងការលក់គុណតម្លៃនៅក្នុងការធ្វើទីផ្សារតើនៅកន្លែងណាតើបងប្អូននឹងទេថាភាពរឹងមាំនិងភាពរីកចម្រើនរបស់អាជីវកម្មមួយគឺស្ថិតនៅលើគុណតម្លៃហើយនេះបងប្អូនត្រូវតែដឹងអំពីគុណតម្លៃដែលជាគោលជំហរនៅក្នុងអាជីវកម្មរបស់បងប្អូនគុណតម្លៃគឺសំខាន់ណាស់បងប្អូនគុណតម្លៃគឺជាអ្វីដែលយើងផ្ដល់ទៅឲ្យអតិថិជនគុណតម្លៃគឺយើងគឺជាអ្វីដែលយើងផ្ដល់តាមរយៈសេវាកម្មឬក៏ផលិតផលរបស់យើងទៅកាន់អតិថិជនរបស់យើងហើយនេះអាជីវកម្មដែលរឹងមាំអាជីវកម្មដែលមានការទទួលខុសត្រូវអាជីវកម្មដែលហ៊ានទទួលខុសត្រូវនៅអ្វីដែលផ្ដល់ឲ្យអតិថិជនគឺជាប្រភេទអាជីវកម្មដែលមានគុណតម្លៃហើយនេះនៅក្នុងអាជីវកម្មរបស់បងប្អូនមិនថាបងប្អូនជាម្ចាស់ផលិតផលកម្រិតណានោះទេបងប្អូនត្រូវតែព្យាយាមរកគុណតម្លៃនៅក្នុងអាជីវកម្មរបស់បងប្អូនតើគុណតម្លៃរបស់បងប្អូននៅក្នុងផលិតផលគុណតម្លៃរបស់បងប្អូននៅក្នុងទុនធានមនុស្សគុណតម្លៃរបស់បងប្អូននៅក្នុងជំនាញណាមួយឬក៏គុណតម្លៃរបស់បងប្អូនគឺជាអ្វីសូម្បីតែរបៀបនៃការលក់របស់បងប្អូនក៏បងប្អូនត្រូវតែដឹងពីគុណតម្លៃរបស់ផលិតផលរបស់បងប្អូនដែរបើសិនជាអ្នកលក់ណាមិនដឹងពីគុណតម្លៃរបស់ផលិតផលខ្លួននោះទេអ្វីដែលបងប្អូនលក់គឺលក់ទាំងមិនមានទំនុកចិត្តក្នុងខ្លួនរបៀបនៃការធ្វើទីផ្សារក៏ដូចគ្នាអ្នកធ្វើទីផ្សារទាំងឡាយណាដែលមិនដឹងអំពីគុណតម្លៃរបស់ផលិតផលខ្លួននោះទេរបៀបនៃការធ្វើទីផ្សារគឺមិនមានទំនុកចិត្តក្នុងនោះដែរធ្វើឲ្យអតិថិជនមានចំណាប់អារម្មណ៍កាន់តែខ្លាំងនោះទេផលិតផលល្អគឺជាផលិតផលដែលមានគុណតម្លៃហើយនេះបងប្អូនត្រូវតែព្យាយាមរកគុណតម្លៃដាក់ក្នុងផលិតផលឬក៏សេវាកម្មរបស់បងប្អូនឲ្យបានច្រើនតាមដែលអាចធ្វើទៅបានតើបងប្អូនជាម្ចាស់ផលិតផលអ្វីមួយតើបងប្អូនដឹងពីគុណតម្លៃរបស់ផលិតផលរបស់បងប្អូនប៉ុណ្ណាឧទាហរណ៍ថាតើផលិតផលនោះជាផលិតផលកែសម្ផស្សតើបងប្អូនហ៊ានធានាប្រមាណ100%ដែលផលិតផលនោះវាមានគុណភាពល្អប្រើប្រាស់ទៅធ្វើឲ្យសម្ផស្សស្រស់ស្អាតហើយមិនប៉ះពាល់ដល់សុខភាពឧទាហរណ៍ថាផលិតផលរបស់បងប្អូនគឺជាផលិតផលដែលពាក់ព័ន្ធទៅនឹងចំណីអាហារតើចំណីអាហាររបស់បងប្អូននោះវាមានគុណប្រយោជន៍និងអត្ថប្រយោជន៍ប៉ុណ្ណាហើយធានាទៅដល់សុខភាពអនាម័យប៉ុណ្ណាហើយនេះបងប្អូនត្រូវទៅរកគុណតម្លៃដែលមានកើតចេញពីផលិតផលរបស់បងប្អូនហើយគុណតម្លៃទាំងឡាយដែលមាននៅក្នុងផលិតផលនោះគឺជា branding ពីព្រោះថា branding មួយមិនមែនមានត្រឹមតែ logo ហើយនិមិត្តសញ្ញាមួយផ្លែខុសគេដែលយើងថា branding ល្អនោះទេនៅក្នុង branding គឺយើងត្រូវតែមានគុណតម្លៃយើងត្រូវតែមានអត្តសញ្ញាណនៅក្នុងនោះវាត្រូវតែមាន sell image មួយនៅក្នុងនោះ branding មួយវាមាន sell image របស់វាឧទាហរណ៍ថា branding មានតម្លៃថ្លៃក្រំតែបងប្អូនបានយកផលិតផលនោះឬក៏ logo នៃផលិតផលនោះយកមកដាក់ឬក៏មកប្រើប្រាស់ក៏បងប្អូនមានគុណតម្លៃឬក៏បងប្អូនមានអារម្មណ៍ថាមានមោទនភាពដែរដោយសារអ្វីដោយសារតែ
ផលិតផលនោះវាមានគុណតម្លៃជាច្រើនឆ្នាំផលិតផលនោះត្រូវបានគេគ្រប់គ្រងផលិតផលនោះត្រូវបានអ្នកមានកិត្តិនាមយកមកប្រើប្រាស់ឬក៏អ្នកល្បីល្បីយកមកប្រើប្រាស់ដូចគ្នាហើយនេះបងប្អូនត្រូវតែព្យាយាមរកគុណតម្លៃជាអត្តភាពមិនថាបងប្អូនធ្វើការលក់ធ្វើការប្រតិបត្តិការទៅលើការលក់ប្រតិបត្តិការទៅលើការធ្វើទីផ្សារឬក៏បងប្អូនធ្វើការតំណែងតំណងយកផលិតផលឬក៏សេវាកម្មរបស់បងប្អូនទៅកាន់អតិថិជនដើម្បីឲ្យគាត់តេស្តឲ្យគាត់សាកល្បងឬក៏ឲ្យគាត់បានដឹងអំពីអ្វីមួយនៃការលក់របស់បងប្អូននោះទេបងប្អូនត្រូវតែព្យាយាមយកគុណតម្លៃរបស់ផលិតផលឬក៏សេវាកម្មរបស់បងប្អូនទៅជាអត្តភាពចុះធ្វើដំណេចដើម្បីឲ្យផលិតផលឬក៏សេវាកម្មរបស់បងប្អូនមានគុណតម្លៃបងប្អូនព្យាយាមមើលមកវិញថាតើផលិតផលរបស់បងប្អូនផ្សំពីគុណភាពអ្វីតើផលិតផលឬក៏សេវាកម្មរបស់បងប្អូនមកកើតចេញពីបុព្វហេតុអ្វីហើយស្នាដៃឬក៏ជំនាញនៃការលះបង់នៅក្នុងការបង្កើតផលិតផលនោះវាចាយពេលប៉ុណ្ណាហើយវាត្រូវចំណាយអ្វីខ្លះនៅក្នុងនោះតែនេះគុណតម្លៃនៅកន្លែងនេះគឺជាគុណតម្លៃមួយដែលអាចយកមកដោះស្រាយបញ្ហាអតិថិជនមិនមែនជាគុណតម្លៃគ្រាន់តែផ្លែគ្រាន់តែល្អមើលនោះទេគុណតម្លៃពិតប្រាកដនៅក្នុងផលិតផលឬក៏សេវាកម្មមួយវាចាំបាច់ត្រូវតែដោះស្រាយបញ្ហារបស់អតិថិជនហើយបងប្អូនចូលគិតថាផលិតផលមួយវាមិនអាចដោះស្រាយបានគ្រប់រឿងទេផលិតផលមួយវាអាចដោះស្រាយបានតែលើកិច្ចការមួយឬក៏ពីរតែប៉ុណ្ណោះហើយនេះរបៀបនៃការរកគុណតម្លៃនៅក្នុងផលិតផលឬក៏សេវាកម្មរបស់បងប្អូនមិនមែនចេះតែរកទិន្នន័យពីខាងក្រៅដែលមិនជាប់ពាក់ព័ន្ធជាមួយនឹងសេវាកម្មឬផលិតផលរបស់បងប្អូននោះទេព្រោះថាផលិតផលមួយវាមិនអាចដោះស្រាយបញ្ហាបានគ្រប់មុខនោះទេប្រៀបបានអត់ដល់ឆ្នាំមួយគ្រាប់វាមិនអាចទៅព្យាបាលនៅជំងឺគ្រប់មុខនោះទេវាមានមុខងារវាទៅតាមប្រភេទនៃឆ្នាំទាំងអស់នោះវាមានគុណតម្លៃរបស់វាទៅដោះស្រាយនៅបញ្ហាទាំងអស់នោះហើយនេះគុណតម្លៃគឺជាគោលចម្បងគុណតម្លៃគឺជាគ្រឹះក្នុងការលក់គុណតម្លៃគឺជាគោលចម្បងជាគ្រឹះនៅក្នុងអាជីវកម្មមួយទៀតដើម្បីឲ្យអាជីវកម្មរបស់បងប្អូនមានភាពរីកចម្រើនបងប្អូនត្រូវតែមានយុទ្ធសាស្ត្រមួយសាមញ្ញហើយជាទូទៅយើងអាចប្រើប្រាស់បានគឺចូលបងប្អូនធ្វើអ្វីឲ្យលើសពីការរំពឹងទុកទៅកាន់អតិថិជនយុទ្ធសាស្ត្រនេះគឺជាយុទ្ធសាស្ត្រនៃការរកស៊ីនិងការលក់ដល់ល្អប្រសើរបំផុតបើន័យថាបងប្អូនព្យាយាមធ្វើអ្វីឲ្យលើសពីការសន្យាទៅកាន់អតិថិជនឬក៏ឲ្យលើសពីការរំពឹងទុករបស់គាត់ឧទាហរណ៍បងប្អូនលក់ផលិតផលមួយទៅឲ្យអតិថិជនឬក៏អតិថិជនគាត់ទទួលបានផលិតផលមួយពីបងប្អូនប៉ុន្តែមានចំណុចមួយដែលធ្វើអតិថិជនពេញចិត្តនោះគឺបងប្អូនបានថែមនៅផលិតផលទៅឲ្យគាត់ដោយមិនបានប្រាក់មុននោះគាត់នឹងទទួលបានលើសពីការរំពឹងទុកបន្ទាប់ពីគាត់មានចិត្តចង់បាននៅផលិតផលនោះមួយទៀតហាងមួយយើងចូលទៅក្នុងហាងព្រាមមានអ្នកបម្រើគាត់មកចាក់ទឹកឲ្យយើងញ៉ាំហាងមួយទៀតយើងចូលទៅក្នុងហាងព្រាមសំបីតែយើងសួររកៅទឹកក៏គេគិតលុយដែរកៅមួយគេគិត2000កៅមួយក៏គិត1000តើវាលើសពីការរំពឹងទុកឬក៏វាធ្វើឲ្យខកចិត្តហើយនេះរបៀបនៃការលក់ឬក៏របៀបសេវាកម្មនៃការបម្រើសេវាកម្មបងប្អូនត្រូវតែអាចគិតអំពីគុណតម្លៃក្នុងនោះដែរត្រូវធ្វើឲ្យលើសពីការរំពឹងទុកឧទាហរណ៍ថាបងប្អូនធ្លាប់ឃើញគេលក់ចាក់ហួយលក់គ្រឿងទេសមួយចំនួនយើងទិញស្ករម្រេចវិចេងទៅថែមម្ទេសទៅថែមជីទៅថែមអីហើយនេះគឺជាតិចនិចបន្តិចបន្តួចដ៏សាមញ្ញ
ដែលផ្ដល់ឲ្យអតិថិជនលើពីការរំពឹងទុកប៉ុន្តែទទួលបានលទ្ធផលល្អមួយទៀតបងប្អូនធ្លាប់ទៅទិញទំនិញណាមួយនៅក្នុងហាងណាមួយហើយបងប្អូនទិញខុសហើយបងប្អូនយកទៅដូរវិញអ្នកលក់គេដូរឲ្យយើងវិញហើយគេមិនមានអ្វីមកដកពីយើងត្រូវតែកាត់ថ្លៃឬក៏គេឲ្យយើងលុយទូទាត់មកវិញទាំងអស់ឬក៏គេឲ្យយើងបដូរនៅផលិតផលថ្មីនោះតើបងប្អូនគិតបែបណាបងប្អូនក៏ជាសប្បាយចិត្តជាមួយនឹងការផ្ដល់ជូនពីហាងមួយនោះប៉ុន្តែហាងមួយទៀតវិញបើសិនជាគ្រាន់តែយើងដូរផលិតផលដូរមិនបានហើយពេលយើងដូរទៅវិញគេកាត់លុយគេកាត់កាក់ខ្ញុំជឿថាវាគឺជា first time also last time វាក៏ជាការទិញរបស់ទីមួយរបស់បងប្អូនហើយក៏ជប់ទិញជារៀងរហូតដែរហើយនេះម្ចាស់ជីវកម្មដែលមានលក្ខណៈបែបនេះគឺមិនមានភាពរីកចម្រើននោះទេមួយទៀតកលលើដ៏សាមញ្ញដែលធ្វើឲ្យអតិជនគាត់គ្រប់គ្រងនៅអាជីវកម្មឬក៏សេវាកម្មរបស់យើងបងប្អូនត្រូវតែចេះបង្កើតប្រព័ន្ធទំនាក់ទំនងនៅក្នុងសហគមន៍របស់បងប្អូនឬក៏កន្លែងណាមួយដែលធ្វើឲ្យអតិជនអាចជួបជុំគ្នាឧទាហរណ៍ថាបងប្អូនមានអាជីវកម្មទាក់ទងទៅនឹងហាងកាហ្វេបងប្អូនត្រូវតែចេះបង្កើតបរិយាកាសនៅទីតាំងដែលបងប្អូនលក់ធ្វើយ៉ាងណាឲ្យអតិជនមានការជួបជុំគ្នាដើម្បីបែបយ៉ាងម៉េចបងប្អូនត្រូវតែរៀបចំតុបតែងដោយគួរបរិយាកាសនៅក្នុងហាងកាហ្វេរបស់បងប្អូនកន្សិបរបស់បងប្អូនធ្វើយ៉ាងម៉េចឲ្យអតិជនមានការជួបជុំគ្នាកាន់តែច្រើនពីព្រោះថាបងប្អូនត្រូវដឹងថាមនុស្សគឺមានទំនោរចិត្តចូលចិត្តជួបជុំគ្នាដើម្បីនិយាយគ្នាពិសេសចង់ជួបអ្នកណាគេដែលមានចិត្តដូចគ្នាឬក៏ដែលមានគំនិតដូចគ្នាឬក៏គុណតម្លៃដូចគ្នាបន្តថាបងប្អូនបើកអាជីវកម្មកាហ្វេហើយនេះកាហ្វេគឺជាកន្លែងជួបជុំអញ្ចឹងគុណតម្លៃដែលបងប្អូនត្រូវបង្កើតនោះគឺធ្វើយ៉ាងណាឲ្យមាន concept ដែលធ្វើឲ្យបរិយាកាសជួបជុំនោះមានលក្ខណៈទៅតាមគោលដៅនៃហាងរបស់បងប្អូនជាពិសេសគឺគោលដៅនៃអតិថិជន target របស់បងប្អូនតើបងប្អូនចង់យកកម្រិតណាបងប្អូនរៀប concept រៀបនៅបរិយាកាសទាញទៅកន្លែងនោះទៅហើយកំបាញឲ្យអតិថិជនគាត់មានការជួបជុំអូថោថាបងប្អូនចង់បានអតិថិជនអ្នកចូលចិត្តអានសៀវភៅអញ្ចឹងកន្លែងនោះបងប្អូនត្រូវតែមានកន្លែង subscribe តុកន្លែង subscribe បន្ទប់មួយសម្រាប់អ្នកអានសៀវភៅអ្នកធ្វើការងារបងប្អូនចង់បានអ្នក business ដែលចូលចិត្តញ៉ាំកាហ្វេរបស់បងប្អូនអញ្ចឹងបងប្អូនត្រូវរៀប concept បែប business តុកបែប business ទៅកាន់អតិថិជនប្រភេទនោះឧទាហរណ៍បងប្អូនជាអ្នកលក់ផលិតផលអីដែលតាក់ទងទៅនឹងនៅលើ platform ណាមួយបងប្អូនត្រូវបង្កើតតាក់ទងទៅនឹង group បង្កើតតាក់ទងសហគមន៍ឬក៏ community ដើម្បីឲ្យអតិថិជនរបស់បងប្អូនគាត់មានការជជែកវែងញែកគ្នាការចែករំលែកមិនថារឿងអរឿងនៃគាត់ជួបបញ្ហានៅក្នុងសហគមន៍ឬក៏នៅក្នុង group របស់បងប្អូនបងប្អូនត្រូវតែបើកឲ្យពួកគាត់អាច comment ឲ្យពួកគាត់អាចចូលរួមអ្វីបានទាំងអស់មិនមែនទុកសម្រាប់តែយើងផុសឬក៏ទុកសម្រាប់តែយើងចែករំលែកតែផលិតផលយើងនោះទេមនុស្សគឺមិនចូលចិត្តបែបនោះទេបងប្អូននឹងទេតែកន្លែងដែលបងប្អូនបង្កើតសហគមន៍បងប្អូនកាន់តែរឹងមាំបងប្អូនមិនចាំបាច់ចាយទុនច្រើនទៅលើការសរសើរបងប្អូនមិនចាំបាច់ចាយទុនច្រើនទៅលើការជំរុញឲ្យអតិថិជនទិញផលិតផលឬក៏សេវាកម្មរបស់យើងនោះទេគ្រាន់តែបងប្អូនរក្សាគុណតម្លៃអ្វីនៅក្នុងសហគមន៍ឬក៏ក្នុងអាជីវកម្មរបស់បងប្អូនដែលជាចំហធ្វើឲ្យអតិថិជនគាត់ពេញចិត្តស្រឡាញ់ពេលនោះគាត់នឹង recommend ពេលនោះនឹងគាត់នឹងប្រាប់ទៅតគ្នាហើយគាត់ពេញចិត្តជាមួយនឹងអ្វីដែលបងប្អូនប្រោះជូនហើយគាត់នឹងមានមោទនភាពទៅលើអ្វីដែលបងប្អូនកំពុងតែបង្កើតហើយនេះ៣ចំណុចខាងលើដែលខ្ញុំលើកឡើងទៅកាន់បងប្អូនអាចពិចារណាបានជាមួយនឹងអាជីវកម្មរបស់បងប្អូនឬក៏ការលក់ឬក៏ការធ្វើទីផ្សាររបស់បងប្អូនបានជ
ាចុងក្រោយបើសិនជាបងប្អូនមានអ្វីដែលចង់ចែករំលែកនៅក្នុងវីដេអូនេះបងប្អូនអាចចែករំលែកបានសូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងជោគជ័យក្នុងដំណើរជីវិតសូមអរគុណ